សួស្តីបងប្អូននេះគឺមន់បាទដែលខ្ញុំនាំជួបពីហ្វីលីពីនណាហើយមេវាគួយបាឈាមដើម75បងប្អូនណាពណ៌ឆេះឆេះស្អាតដែរណាឆេះឆេះរៀងដោះរៀងឆេះរៀងដោះគោណាស្អាតបងប្អូនណា